សូមស្វាគមន៍មកកាន់ការប្រឡងបញ្ចប់តាមរយៈអនឡាញនៅសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចខេត្តបាត់ដំបងការប្រឡងត្រូវមានកម្មវិធី Google Classroom, Google Sheet និងលេខកូដដែលផ្ដល់ដោយគណៈគ្រប់គ្រងការចូលក្នុងថ្នាក់និស្សិតអាចប្រើ Smartphone ឬ Computer តាមអាសយដ្ឋាន classroom.google.com ទៅមកចុចសញ្ញាបូកហើយជ្រើសរើសយក Join Class បញ្ចូលលេខកូដដែលសាកលវិទ្យាល័យបានផ្ដល់ជូនបន្ទាប់មកចុចលើពាក្យ Join ក្រោយពីបានចូលក្នុងថ្នាក់ដោយជោគជ័យហើយនិស្សិតនឹងឃើញមាតិកាសំខាន់ៗនៅក្នុង Stream ហើយនិង Classwork និស្សិតទាំងអស់គ្នាអាចចាប់ផ្ដើមពិនិត្យមើលនៅក្នុង Classwork ទៅលើគោលការណ៍បទបញ្ជាផ្សេងៗបញ្ជីឈ្មោះនិងការងារប្រឡងនៅក្នុងនោះការចុះវត្តមានមុនពេលប្រឡងនិស្សិតត្រូវចូលនៅក្នុងថ្នាក់រៀនហើយជ្រើសរើសយកថ្នាក់រៀនដែលខ្លួនត្រូវប្រឡងបន្ទាប់មកចុចលើ Classwork ហើយជ្រើសរើសយក Take Attendance by Student បន្តមកទៀតក៏ត្រូវបំពេញព័ត៌មានទៅតាមការណែនាំនៅក្នុងទម្រង់និស្សិតត្រូវជ្រើសរើសមហាវិទ្យាល័យឲ្យបានត្រឹមត្រូវបន្តមកចុច Next ហើយបន្តទៀតត្រូវជ្រើសរើសជំនាញដែលខ្លួនត្រូវប្រឡងចុច Next បន្តហើយជ្រើសរើសយកឈ្មោះរបស់ខ្លួនឲ្យបានត្រឹមត្រូវបន្តមកចុច Next ហើយជាចុងក្រោយគឺត្រូវជ្រើសរើសយកមុខវិជ្ជាទៅតាមម៉ោងដែលខ្លួនត្រូវប្រឡងហើយចុច Submit ក្រោយពេលចុះវត្តមានចប់និស្សិតត្រឡប់មកក្នុងថ្នាក់ហើយចុចយក Attendance Tracking Report ហើយចូលទៅមើលរបាយការណ៍របស់ខ្លួនដោយជ្រើសរើសយកបញ្ញបត្រនិងបញ្ញបត្ររងហើយជ្រើសរើសយកជំនាញរបស់ខ្លួននៅពេលនោះរបាយការណ៍វត្តមាននឹងបង្ហាញជូនទៅតាមមុខវិជ្ជាដែលបង្ហាញនៅក្នុងតារាងការប្រឡងនិស្សិតត្រូវចូលក្នុងថ្នាក់រៀនហើយរើសថ្នាក់ដែលត្រូវប្រឡងជ្រើសរើសយក Classwork ស្វែងរកមុខវិជ្ជាទៅតាមជំនាញដែលខ្លួនត្រូវប្រឡងហើយចុចលើ Link ដែលបានភ្ជាប់ជូនបន្ទាប់មកត្រូវបំពេញព័ត៌មានដូចជាមហាវិទ្យាល័យឲ្យបានត្រឹមត្រូវជ្រើសរើសកម្រិតសិក្សាជ្រើសរើសជំនាញនិងជ្រើសរើសមុខវិជ្ជាដែលបានកំណត់ក្នុងការប្រឡងនិងឈ្មោះរបស់និស្សិតផ្ទាល់មុនពេលចូលប្រឡងបន្ទាប់មកចុច Next ចាប់ផ្ដើមធ្វើលំហាត់ប្រឡងដោយឆ្លើយសំណួរឲ្យបានត្រឹមត្រូវជាទីបំផុតដើម្បីទទួលបានលទ្ធផលល្អប្រសើរក្រោយពីប្រឡងបញ្ចប់ត្រូវចុចប៊ូតុង Submit ក្រោយពីចេញប៊ូតុង Submit យើងអាចមើលពិន្ទុរបស់យើងតាមរយៈចុច View Score នៅពេលនោះកម្មវិធីនឹងបង្ហាញនៅពិន្ទុឲ្យយើងភ្លាមៗសូមជូនពរឲ្យបងប្អូនទទួលបានលទ្ធផលល្អប្រសើរក្នុងការប្រឡង